ចាសសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ឆានែលអេងសឹកឌីចាឥឡូវនេះគឺកំពុងតែឆ្លាក់យ៉ាណាបងប្អូនចាកំពុងតែត្រង់គ្រឿងចាកំពុងតែត្រង់គ្រឿងចាកន្លែងមកកត់នេះបងប្អូនមើចានឹងគឺឈើកញ្ញូងបងប្អូនចាវាមានពណ៌ខ្មៅពណ៌អីលីគ្នាអញ្ចឹងចាឈើកញ្ញូងចារូបយ៉ាចាបងប្អូនពេញចិត្តសូមជួយ subscribe channel របស់ Aing Sok Di ចាអរគុណមែនតើហ្មងចា Mỗi kháng cỏi Mấy kháng trường than kháng cỏi Cha mình sẽ bỏ chút Rụp riêng bẹp ni Cha Ô con